សូមស្វាគមន៍ប្រិយមិត្តទាំងអស់មកកាន់ Channel Server សាជាថ្មីបាទ Channel Server បង្វែររំប្រិយមិត្តទាំងអស់មកតាមដាននៅព័ត៌មានថ្មីមួយទៀតហើយបាទគឺទីប្រឹក្សាសន្តិសុខជាតិអាមេរិកគឺប្រទេស4ប៉ុនប៉ងលុកលាន់ក្នុងការបោះឆ្នោតរបស់ប្រទេសអាមេរិកបាទចង់ដឹងថាប្រទេសណាទៅដែលអាចលុកលាន់ក្នុងការបោះឆ្នោតនៅសហរដ្ឋអាមេរិកបានលោកចនប៊ូលតុនទីប្រឹក្សាសន្តិសុខជាតិអាមេរិកបានប្រមាណថាការបោះឆ្នោតពាក់កណ្ដាលអាណត្តិរបស់អាមេរិកនាឆ្នាំ2018នេះប្រហែលជាខ្លាចជាគោលដៅរបស់ប្រទេសចំនួន4គឺរុស្ស៊ីចិនកូរ៉េខាងជើងនិងអ៊ីរ៉ង់ក្នុងការលុកលាន់ប៉ុន្តែលោកពុំបានផ្ដល់ភស្តុតាងណាមួយនោះទេគ្រាន់តែជាការសន្និដ្ឋានរបស់គាត់តែប៉ុណ្ណោះលោកប៊ូតុនបានប្រាប់អ្នកកាសែតសារព័ត៌មាន ABC ក្នុងកម្មវិធី This Week បាទគឺកាលពីថ្ងៃទី19ខែសីហាឆ្នាំ2018ម្សិលមិញនេះថាខ្ញុំអាចនិយាយដោយច្បាស់លាស់ថាវាគឺជាការព្រួយបារម្ភពីសន្តិសុខជាតិចំពោះការលូតលាន់របស់ចិនអ៊ីរ៉ង់និងកូរ៉េខាងជើងដោយយើងពុំបានកំពុងធ្វើការពន្លឿននៃការពៀវវាប្រសាសរបស់លោកដូច្នេះគឺនៅពេលដែលសារព័ត៌មានចោទសួរលោកបកស្រាយពីការបង្ហោះតាមរយៈ Twitter របស់លោកប្រធានាធិបតីដូណាល់ត្រាំថាពិតជាឈួតដែលមើលឃើញក្រុមមូស្គូលតែមួយគត់ខណៈការគម្រាមកំហែងក្នុងការលូកលាន់ការបោះឆ្នោតប្រហែលមកពីក្រុងប៉េកាំងផងដែរលោកប៊ូតុនបន្ថែមទៀតថាខ្ញុំនឹងមិនចូលទៅក្នុងអ្វីដែលខ្ញុំបានឃើញឬមិនបានឃើញនោះទេប៉ុន្តែខ្ញុំប្រកាសជាប្រាប់អ្នកសម្រាប់ការបោះឆ្នោតឆ្នាំ2018ប្រទេសទាំង4នោះគឺរុស្ស៊ីចិនកូរ៉េខាងជើងនិងអ៊ីរ៉ង់ដែលយើងព្រួយបារម្ភខ្លាំងបំផុតនោះបាទនេះគឺជាការព្រួយបារម្ភរបស់លោកដែលលោកសន្និដ្ឋានថាមានការលុកលាន់នៃការបោះឆ្នោតនៅឆ្នាំ2018នេះនៅសហរដ្ឋអាមេរិកដែលលោកគិតថាអ៊ីរ៉ង់ចិនរុស្ស៊ីអាចនឹងធ្វើការលុកលាន់ចូលមករឿងផ្ទៃក្នុងរបស់សហរដ្ឋអាមេរិកបាទចំពោះព័ត៌មាននេះ Channel Server សូមបញ្ចប់ត្រឹមប៉ុណ្្នេះបាទសូមអរគុណសម្រាប់តាមដានទាំងអស់គ្នាសូមអរគុណសូមជម្រាបលា